អាជីវករផ្សារស្នួលក្រុងលើកគ្នាមកភ្នំពេញតវ៉ារឿងប្រធានផ្សារនិងអាជ្ញាធររំលោភកិច្ចសន្យាអាជីវករផ្សារស្នួលក្នុងខេត្តក្រចេះប្រមាណជិត100នាក់បានឲ្យដឹងថាគេក្រុងលើកគ្នាមកកាន់រាជធានីភ្នំពេញដើម្បីស្វាស្វែងរកអន្តរាគមន៍ជុំវិញសំណុំរឿងដែលចោទថាប្រធានផ្សារនេះរួមគ្នាជាមួយនឹងអាជ្ញាធររំលោភកិច្ចសន្យាប្រគល់និងជួលតូបលោកច័ន្ទធីដែលអះអាងថាជាតំណាងអាជីវករបានអះអាងការពិព្រឹកថ្ងៃទី14សីហានេះថាប្រធានផ្សារនិងអាជ្ញាធរបានរំលោភកិច្ចសន្យាដែលមានកាលពីមុនសាងសង់ផ្សារលោកថាកាលពីឆ្នាំទៅមុនពេលសាងសង់ផ្សារភាគីផ្សារបានសន្យានឹងផ្ដល់តូបថ្មីឲ្យអ្នកលក់ដូរវិញក្នុងតម្លៃដដែលគឺមួយតូបបង់ពី 50,000 ទៅ 80,000 រៀលក្នុងមួយខែប៉ុន្តែពេលនេះមិនដូច្នោះទេអាជីវករភាគច្រើនមិនបានទទួលតូបលក់ដូរហើយតូបបែរជាលក់ឲ្យអ្នកថ្មីចំណែកតម្លៃជួលតូបត្រូវបានគេទារមួយខែ100ដុល្លារដែលជាការបំពានធ្ងន់ធ្ងរទៅលើកិច្ចសន្យាលោកច័ន្ទធីបានបន្ថែមទៀតថាបើសិនជាពុំមានដំណោះស្រាយសមស្របទេលោកនឹងលើកគ្រាមកព្រំពេញដើម្បីស្វែងរកកិច្ចអន្តរាគមន៍លោកនេះហេងប្រធានផ្សារស្នួលនៅពេលសាកសួរពីបញ្ហានេះការពីព្រឹកមិញបានឆ្លើយថាជាប់រវល់ជាមួយភ្ញៀវចំណែកលោកកុងកំនីអភិបាលស្រុកស្នួលធ្លាប់បានបញ្ជាក់ប្រាប់ ANN ថាករណីនេះលោកបានធ្វើការដោះស្រាយតាមរយៈវិធានការសាធារណៈរួចហើយដោយក្នុងនោះបញ្ហាដែលស្នើដោយអាជីវករចំនួន7ចំណុចបានដោះស្រាយរួចរាល់ចំនួន4ចំណុចចំណែកករណីដែលនៅសេសសល់ខ្លះទៀតតាក់ទងទៅនឹងក្រសួងហិរញ្ញវត្ថុហួសពីសមត្ថកិច្ចរបស់លោកប៉ុន្តែលោកថានឹងព្យាយាមដោះស្រាយបន្តបាទឡាយធុលបាទរឿងផ្សារនេះវាដូចជាពំតណោតច្រើនណាចា៎បាទវាតាក់ទងជាមួយនឹងអាការកិច្ចសន្យាជួលនិងលក់កាលពីមុនមកដែលមុនសាងសង់ផ្សារថ្មីបាទធ្វើអាចាស់ចឹងមិនសុំធ្វើថ្មីក៏នឹងអាជីវករមានឈ្មោះរបស់គាត់ចឹងទៅតទៅពេលអាចធ្វើអាថ្មីហើយបាត់ឈ្មោះពួកគាត់ប៉ុន្តែមានអ្នកឈ្មោះថ្មីដែលទៅបន្ទិញថ្មីតោះបានមែនតោះមានឈ្មោះត្រឹមត្រូវចាអញ្ចឹងពួកគាត់ថាជា100អ្នកជាងហ្នឹងគាត់មិនសុខចិត្តមិនសប្បាយកាយគាត់ចង់ឡើងមកភ្នំពេញបាទចង់ជិះតាក់ស៊ីមកទៀតមិនចឹងទេប៉ុន្តែតាមប្រសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីគឺថាប្រកាសហើយសូមឲ្យអាជ្ញាធរដោះស្រាយនៅនឹងកន្លែងបាទកុំឲ្យបងប្អូនគាត់មកឆ្ងាយជិះតាក់ស៊ីមកអីញ៉េញ៉ៃហើយរឿងឥឡូវនេះរឿងកំពុងតែឈើដោះស្រាយមិនទាន់ចប់ផងឲ្យបងប្អូននៅណាដោះស្រាយនៅនឹងទីកន្លែងទៅបាទរួមគ្នាដោះស្រាយបន្តទៀតឥឡូវដូចជា7ចំណុចលោកអភិបាលស្រុកបានដោះស្រាយហើយបាន4ហើយប៉ុន្តែលោកថានៅសល់តែ3ចំណុចទៀតអតិតូននឹងក្រសួងហិរញ្ញវត្ថុដែលលោកមិនអាចនិយាយបានចា៎បាទអញ្ចឹងមានរងតាមការស្នើសុំទៅក្រសួងទៅមន្ទីរទៅតាមអីតាមឋានានុក្រមចា៎បាទពូវាត្រូវតាក់ទងសភៅបន្ទុកស្អីស្អីច្រើនទៀតបាទអញ្ចឹងទេសូមឲ្យលោកគំនីហ្នឹងគាត់ព្យាយាមដោះស្រាយបន្តទៀតហើយយើងខ្ញុំកម្មវិធី ANN នេះអាចស្អែកក៏ស្អែកខ្ញុំអាចនឹងឡើងទៅជួបអាជីវករហើយនឹងជាមួយនឹងប្រជាពលរដ្ឋយើងក្នុងតំបន់នោះអំពីបញ្ហាថែមទៀតព្រោះថាកុំឲ្យវាមានអវិមិត្តរឿងទូចសោះវាទៅជាធំបាទជួនកាលយើងអ្នកព័ត៌មានទៅសួរនាំគាត់និយាយត្រង់យើងទៅជំរាបជូនអ្នកលើទៀតត្រង់ដូចគ្នាទៀតបាទមិនដាច់ចេញរឿងខ្លះមាននៅអ្នកធំមួយក្រុមមួយជាន់ទៀតលាក់ចាលាក់រឿងកុំឲ្យថាប៉ះពាល់ដល់មុខមាត់គាត់ធ្វើមិនចាញ់វានៅតែមានរឿងបញ្ហាអញ្ចឹងទេបាទសង្ឃឹមថារឿងនេះយើងនឹងអាចដោះស្រាយទៅពេលក្រោយទៀតបាទ